បងប្អូនជួបជិតជាទីគោរពថ្ងៃនេះខ្ញុំបាទដានខេមរៈបានជួបជាមួយនឹងលោករ៉តលិនដែលជាពលរដ្ឋខ្មែរម្នាក់រស់នៅសហរដ្ឋអាមេរិកហើយរូបលោកក៏ជានិស្សិតបញ្ញវន្តក្មេងខ្ចីសម្ដីចាស់យុទ្ធសាស្ត្រខ្ពស់អំពីសត្វសង្គ្រាមនិងអបាយកលសត្រូវលើពិភពលោកជាដំបូងខ្ញុំបាទដានខេមរៈសូមជម្រាបសួរលោករ៉តលិនបាទសូមជម្រាបសួរលោកដានខេមរៈបាទ លោករ៉តលិនថ្ងៃនេះប្រធានបទរបស់ខ្ញុំគឺមានតែមួយទេគឺចង់ឲ្យលោកបកស្រាយអំពីប្រធានបទរបស់ខ្ញុំចែកជូនពលរដ្ឋខ្មែរទូទាំងប្រទេសនិងទូទាំងសកលលោកផងដែរឲ្យបានជ្រាបបានដឹងបានយល់អំពីជោគវាសនានិងគ្រោះមហន្តរាយនៃប្រទេសកម្ពុជានាពេលបច្ចុប្បន្ននិងអនាគត ខ្ញុំបាទឈ្មោះរតលិនជាពលរដ្ឋខ្មែរម្នាក់រស់នៅសហរដ្ឋអាមេរិកសូមជម្រាបសួរដល់បងប្អូនរួមជាតិនៅក្នុងប្រទេសនិងបងប្អូនរួមជាតិរស់នៅទូទាំងពិភពលោកផងដែរពិសេសសូមជម្រាបសួរដល់ចលនាអំណាចពលរដ្ឋខ្មែរដែលដឹកនាំដោយលោកសួនសេរីរដ្ឋាជាទីគោរពនិងជាទីស្រឡាញ់រាប់បាន ខ្ញុំឈ្មោះរតលិនដែលនៅសហរដ្ឋអាមេរិកហើយហេតុដូច្នេះហើយខ្ញុំក៏សូមគោរពជំនុំជាតិទាំងអស់គ្នាហើយនឹងជាពិសេសនឹងគឺជាអំណាចប្រវត្តិខ្មែរដែលតាមដោយលោកសួនសេរីរដ្ឋាបានពេលនិយាយពីរឿងបញ្ហាគ្រោះមហន្តរាយចំពោះប្រទេសកម្ពុជាហើយនឹងចំពោះយួនកុម្មុយនីសដែលមកឈ្លានពានលើប្រទេសកម្ពុជានេះអ្វីដែលខ្ញុំចង់និយាយនេះនេះទស្សនៈរបស់ខ្ញុំបើនៅសូមទុកជាមុនបងប្អូននេះខ្ញុំនិយាយនេះក្នុងដែលចិត្តរបស់ខ
រឿងនេះហើយគឺជារឿងគ្រោះថ្នាក់មួយដែលខ្ញុំឃើញថាគ្រោះថ្នាក់មិនមែនជារឿងគ្រោះថ្នាក់លេងសើចទេវាប្រៀបទៅជាដំបៅមួយនេះគឺជាដំបៅមហារីកហើយគេត្រូវយល់ថាអ្វីក៏ដោយរដ្ឋាភិបាលស្របខ្សែចង់ធ្វើអ្វីយួនត្រូវតែសហការជាមួយទីនេះនិយាយចំទៅគឺថាការពាក្យពិតនោះវាបណ្ដាញរបស់យួនខ្មែរយើងដេកយប់មកប្រមាណខ្មែរយើងងើបព្រឹកមកប្រមាណខ្មែរយើងញ៉ាំម្ហូបអ្វីខ្មែរយើងធ្វើអ្វីគឺយួនត្រូវការដឹងទាំងអស់ចលនាអ្វីដែលខ្មែរយើងធ្វើយួនតែត្រូវដឹងថាដូចនេះត្រង់កន្លែងទាំងហ្នឹងខ្មែរយើងត្រូវដឹងថាអ្វីដែលយួនកំពុងតែឈានទៀនទឹកដីខ្មែរអ្វីពុំតែធ្វើបាបខ្មែរពីតែរបស់យួនតែចង់បានអ្វីពីខ្មែរនោះយើងឃើញហើយយើងឃើញច្បាស់តែមែនតើឥឡូវខ្ញុំលើកឧទាហរណ៍មួយឥឡូវនេះយួនតែចូលមកស្រុកខ្មែរខុសច្បាប់គ្រប់ចំនួនគ្រប់ឆ្នាំគ្រប់ពេលវេលាហើយដល់ថ្នាក់ចូលមកតាមទូកតាមកប៉ាល់ហើយទូកឆ្លងតាមកប៉ាល់បងប្អូនត្រូវគិតខ្ញុំធ្លាប់ធ្វើសង្គ្រាមពីព្រោះខ្ញុំដឹងច្បាស់ណាស់សភាពការនឹងតាមទូករបស់កប៉ាល់របស់យួនហ្នឹងបើសិនជាគិតមើលថាខ្ញុំនិយាយខុសឲ្យយួនឡើងមកនៅដីគោកឲ្យអស់ហើយរួចទៅយកទូកហ្នឹងយកទៅឆែកមើលបើសិនមិនឃើញកំភ្លើងឯប្រដាប់អាវុធនៅក្នុងរបស់គ្នាព្រោះអីយួនគេត្រៀមទុកទៅហើយត្រៀមទុកយ៉ាងម៉េចគេត្រៀមទុកថ្ងៃណាមួយតែខ្មែរយើងនឹងលេងទុកចិត្តគេហ្នឹងគេយកអារបស់អស់ហ្នឹងហើយដែលមកប្រចាំខ្មែរគឺសម្រាប់ខ្មែរតរដៃគេហ្នឹងហើយដូច្នេះគណៈបកប្រជាជនគឺជាអាយ៉ងយូននេះប្រមោកញាក់រលឹកហើយញាក់រលឹកឲ្យបានមែនទេទៅគឺជាអាយ៉ងយូននេះហើយដូច្នេះហើយណាបងប្អូនខ្មែរយើងជន់រួមចិត្តរបស់គ្នាត្រូវតែយល់ថាអ្វីដែលខ្ញុំគិតឃើញហ្នឹងដូចបងប្អូនជន់រួមចិត្តក៏គិតឃើញដូចគ្នាវាមិនខុសទេក៏ប៉ុន្តែពង្រឹងស្មារតីអ្វីមួយខុសជឿតាមយួនអ្វីក៏ដោយធ្វើអ្វីក៏ដោយសំបីតាយើងរកស៊ីក៏មិនរកស៊ីជាមួយយួនខ្ញុំអោយថារឿងនយោបាយពីព្រោះខ្ញុំមានទស្សនៈណាពីព្រោះអីក៏ខ្ញុំមានឈាមចូលជាខ្មែរបានដឹងសេចក្តីមកតាំងពីអាយុ9ឆ្នាំអាខ្មាំងយួននេះអាខ្មាំងយួននេះសម្លាប់ពូខ្ញុំផ្ទាល់ដៃខ្ញុំឃើញដល់ផ្ទាល់ផ្លេកទៀតតែដូច្នេះខ្ញុំមានការឈឺចាក់ហើយដូច្នេះមិនមែនតែរឿងហ្នឹងទេព្រោះខ្មែរយើងរាប់លានអ្នកដែលត្រូវស្លាប់ដោយសារយួនគឺយួនគុំមនីនេះខ្ញុំមិនយល់ថាហេតុអីបានគណៈបកប្រជាជននេះធ្វើនេះធ្វើនយោបាយទាំងសម្មោសម័យធ្វើនយោបាយថោកទាបទីបំផុតគឺជាខ្ញុំបញ្ជាក់របស់ពួកអាយួនដែលកំពុងតែមកនេះសម្លាប់ខ្មែររាល់ថ្ងៃឥឡូវយើងនិយាយថាឥឡូវបឹងទលេសាបណាទីក្រុងភ្នំពេញគ្រប់ជួនបកសមាគមអាខ្មាំងយួនកន្លែងណាក៏មានទាំងអស់ហេតុអីសមាគមនឹងហេតុអីទីព្រោះអីហ្នឹងគម្រោងការមកគេគេយកដីខ្មែររបស់យើងមកហាត់ទៅហើយដីសម្បទាន99ឆ្នាំអ្នកដឹកនាំសពថ្ងៃនេះតើអាយុអ្នកដឹកនាំសពថ្ងៃនេះព្រោះដល់99ឆ្នាំតទៅមុខទៀតទេខ្ញុំជឿជាក់ថាมันអាចទេសូម្បីតែ10ឆ្នាំតទៅមុខទៀតហ្នឹងវារឿងការប្រ bạc មួយហើយសម្រាប់លោកអ្នកដឹកនាំប្រទេសជាតិសពថ្ងៃដែលត្រូវជាអាយ៉ងយូនសពថ្ងៃនេះគឺអត់បានទេតែដូចនេះហើយត្រង់កន្លែងទីនេះទៅវាមានចំណុចដែលច្រើនជាទីបំផុតដែលអាយ៉ងយូនវាកំពុងធ្វើចលនាធម្មតាលើពិភពលោកប្រជាធិបតេយ្យណាដូចជាសហរដ្ឋអាមេរិកដូចជាប្រទេសដែលមានដំណាច់ដែលគេមានឆន្ទៈត្រឹមត្រូវខ្ពង់ខ្ពស់មានការស្មោះត្រង់លើតែការប្រជាធិបតេយ្យហ្នឹង
គេជួយប្រទេសណាមួយគេជួយប្រទេសហ្នឹងដោយសុខសន្តិភាពគេជួយប្រទេសហ្នឹងមកដោយភាពស្មោះត្រង់គេជួយឲ្យគេមិនមែនជួយឲ្យយកមកវោហព្រំដែនតែឯងជួយឲ្យបញ្ជូនអន្តរប្រវេសន៍ខុសច្បាប់មកបំពានក្នុងអធិបតេយ្យរបស់ប្រទេសហ្នឹងមួយទេអ្វីដែលធ្វើសំបីទៅសេដ្ឋកិច្ចសំបីអ្វីក៏ដោយគឺយូនក្តាត់យកទាំងអស់តើខ្មែរមានអីក្នុងមួយឆ្នាំមួយឆ្នាំខ្មែរយើងធ្វើធ្វើស្រែអ្នកកសិករវា 80% ទៅបាត់ហើយប៉ុន្តែវាផ្ទុយទៅវិញអ្នកធ្វើស្រែចម្ការអត់អង្គស៊ីខ្ញុំនិយាយទាំងខ្ញុំសុំទោសធ្វើស្រែចម្ការអត់មានអង្គអត់មានអង្គអត់មានស្រូវដល់ធ្វើពូជទៀតឬទៅចម្ពាក់លុយឬទៅចម្ពាក់លុយរដ្ឋាភិបាលឬទៅចម្ពាក់ពន្ធដារឬទៅចម្ពាក់អ្នកខ្លះតោះអស់ទឹកដីអស់ស្រែអស់ចង្ការអស់ភូមិអាគេអកោអស់លីបើចារឿងនេះចំណុចនេះគឺជាចំណុចមួយដែលគៀបសង្កត់របស់អាយ៉ងយួនដែលវាធ្វើនៅក្នុងកាឡារីនឹងឲ្យខ្មែរនឹងគ្រោះមហន្តរាយរបស់ខ្មែរគឺចំណុចមួយគឺយួនសម្លាប់ឲ្យអស់ខ្មែរសម្លាប់ដោយសន្តិវិធីមួយផ្លោកតិចយកលុយបុកក្រោមទឹកនឹងដើម្បីឲ្យពួកអាយ៉ងយួននឹងអស់គ្នាធ្វើវិធានការដែលកំចាត់ដែលប្រជាជនស្រុកត្រង់នេះផងកន្លែងនេះហើយតែចំណុចណាមួយដែលរដ្ឋាភិបាលនេះ7មករាឆ្នាំ1990ថ្ងៃនេះប្រទេសកម្ពុជាវាឡើងទៅ35ឆ្នាំផ្លាយហើយជាជឿនលឿននៅកន្លែងតាយើងសម្លឹងមើលទៅគឺអត់មានឃើញតាំងពីបរិការតាំងគ្រប់វិស័យទាំងអស់គ្មានជឿនលឿននេះបងប្អូនសម្លឹងមើលទៅតើស្រុកខ្មែរនឹងជឿនលឿនត្រង់កន្លែងតាអត់មានជឿនលឿននេះយួនហាណូយនេះបានចូលមកនេះឆ្លៀតពីក្នុងប្រទេសកម្ពុជានេះថាមកក្រុមដោះប្រជាជនកម្ពុជាឲ្យផុតពីការកាប់សម្លាប់របស់ពលពតប៉ុន្តែជារឿងនេះគឺជារឿងបោកបញ្ឆោតគឺជារឿងកលល្បិចរបស់យួនកុម្មុយនីសហាណូយទាំងអស់សូមបងប្អូនខ្មែរយើងគួរយល់ឲ្យច្បាស់រឿងនេះគឺជារឿងមួយដែលយួនដែលបានចូលមកឈ្លានពាននៅទឹកដីខ្មែរយើងនេះមកបំភ្លេចបំផ្លាញអ្វីៗគ្រប់ស្រុកទាំងអស់ថារវៃបានជនរួមជាតិនៅក្នុងប្រទេសកម្ពុជាយល់ថាបុណ្យ7មករាគឺជាបុណ្យមួយដែលឲ្យប្រជាជនខ្មែរយើងឲ្យផុតពីការកាប់សម្លាប់ក្នុងកន្លង3ឆ្នាំរបស់ប៉ុលពតប៉ុន្តែខ្ញុំមានទស្សនៈថារឿងនេះគឺជារឿងល្បិចរបស់ខ្មាំងយួនទាំងអស់សូមបីតសពថ្ងៃនេះសូមបងប្អូនសម្លឹងមើលឲ្យបានច្បាស់មែនទែនពីព្រោះឯនៅក្នុងក្របក្រសួងនៅក្នុងក្របកន្លែងទាំងអស់ស្រាប់តែមានពួកយួនកុម្មុយនីសដែលចូលមកឈ្លានពានមកធ្វើជាបង្កប់ខ្លួននៅក្នុងដូចជាហៅថាជាជំនាញការហ្នឹងជំនាញការហ្នឹងគឺជាអ្វីជំនាញការហ្នឹងគឺជាចលនារបស់យួនកុម្មុយនីសហ្នឹងមកឈ្លានពានមកឈ្លានពានរឿងអ្វីបើមិនជាខ្មែរយើងនឹងមានចលនាធ្វើអ្វីគឺត្រូវឲ្យយួនកុម្មុយនីសដឹងទាំងអស់ហើយដូច្នេះហើយប្រជាជនខ្មែរយើងទាំងអស់គ្នានេះដែលរស់នៅក្នុងកណ្ដាប់ដៃរបស់យួនទៀតទៀតខ្មែរយើងទាំងអស់គ្នានឹងរស់នៅក្នុងរុនពោះអញ្ចឹងយើងជាសត្វកង្កែបទេពីព្រោះខ្ញុំមិនដែលគិតថាអ្វីដែលយួនផ្ដល់ប្រយោជន៍ឲ្យប្រទេសកម្ពុជាសូម្បីថាប៉ុន្តែផ្សាយសក់សល់ហើយនេះហើយគឺជាអ្វីដែលហៅថាដែលយើងរស់នៅក្នុងកណ្ដាប់ដៃរបស់ប្រែតបិសាចដែលមកបង្កាត់ជាតិមកបង្កើតកំណត់នៅក្នុងប្រទេសកម្ពុជាធ្វើឲ្យខ្មែរយើងទាំងអស់គ្នារងទុក្ខវេទនាស្លាប់អត់បាយអត់មានផ្ទះនៅអត់មានទីជំរកដូចជាមន្ទីរពេទ្យដូចជាសាលារៀនគ្រប់សពគ្រប់វិស័យទាំងអស់ហេតុដូច្នេះហើយបងប្អូនទាំងអស់គ្នាយើងត្រូវតែក្រោកឡើងយើងត្រូវក្រោកឡើងហើយយើងសម្លឹងឲ្យច្បាស់ឲ្យទៅមានស្មារតីខ្ពង់ខ្ពស់សំអយចាញ់មកពួកខ្មាំងយួនដែលយួនកុម្មុយនីសទាំងអស់គ្នានេះដែលឈ្លានពានមកចូលមកទឹកដីខ្មែរយើងដោយសពថ្ងៃនេះសូម្បីតែដូចជាព្រំដែនព្រំដែនទាំងអស់យើងគិតមើលមកយួនអាចអង្គភាពព្រំដែនយើងធ្វើជាផែនទីคล้ายคล้ายសូម្បីតែរដ្ឋាភិបាលរដ្ឋាភិបាលសប្ដាហ៍នេះរដ្ឋាភិបាលដែលគ្មានប្រយោជន៍មួយនេះកំពុងតែធ្វើការឲ្យយួនគឺជាអាយ៉ងយួនថាតែអីបានខ្ញុំនិយាយទៅពាក្យសម្ដីអស់ហ្នឹងនេះគឺជាការពិតពីព្រោះអីពាក្យនេះហើយគេហៅថាដីខ្មែរតកែយួននេះវាចំហើយសូម្បីតែខ្មែរយើងកូនខ្មែរយើងទាំងអស់គ្នាយើងសម្លឹងមើលទៅបងប្អូនពីព្រោះអីយើងគិតថាទៅតាមទីក្រុងមិនមានអ្នកណាក្រៅពីជនជាតិបរទេសគឺជាជនជាតិបរទេសគ្មានអ្នកណាទេគឺជាយួនទាំងអស់កូនយួនដែលរៀនថ្នាក់ខ្ពស់ខ្ពស់ដែលជាដូចជាមហាវិទ្យាល័យនិងសាកលវិទ្យាល័យអ្វីអ្វីដែលយួនអាចឈោងចាប់យកបានលុបបំបាត់មកលើដែលរងរឿងរបស់ខ្មែរហ្នឹងគឺយួនគេនឹងក្រាបយកទាំងអស់ហើយដូច្នេះហើយយើងត្រូវតែគិតថាពីពួកឯងយើងត្រូវតែមើលគំរូខ្មែរកម្ពុជាក្រោមវាដូចទៅគ្នាហើយគំរូខ្មែរកម្ពុជាក្រោមនេះយួនយកល្បិចមួយមកប្រើលើខ្មែរយើងនោះគឺមិនខុសនឹងខ្មែរកម្ពុជាក្រោមទេបងប្អូនដឹងស្រាប់ហើយនេះខ្ញុំគិតថាពេញថ្ងៃណាមួយបើសិនជាបងប្អូនយើងមិនក្រោកឡើងបងប្អូនយើងត្រូវតែរួមដៃគ្នាក្នុងប្រទេសក្តីក្រៅប្រទេសក្តីទូទាំងពិភពលោកទៅភ្ញាក់ស្មារតីឡើងដើម្បីបំឲ្យខ្មាំងយួនឈ្លានពាននេះធ្វើជាអ្វីគឺជាពិសេសគឺជាចលនាចលនាលុបបំបាត់
វិសាខ្មែររបស់យើងរឿងមួយគឺជារឿងបំផ្លិចបំផ្លាញជាតិរបស់យើងយើងមើលក្រសួងអន្តរប្រវេសន៍គឺជាក្រសួងមួយមានតែរូបភាពទេក៏ប៉ុន្តែជនជាតិបរទេសជនជាតិយួនហូរចូលមកដីខ្មែររាប់ពលានទូទាំងគ្រប់កន្លែងហើយគឺសិទ្ធិយួននៅទាំងអស់រឿងនេះហើយគឺជារឿងដែលបង្ហាញឲ្យច្បាស់ថាយួននឹងលេចបាក់យកទឹកដីខ្មែរយើងជារឿងពិតភាពទូរភិតរបស់ខ្មែរដែលត្រូវទទួលពីកំអែលគឺអ្វីដែលចេញមកពីគម្រោះរបស់អាខ្មាំងយួនភូមិនេះហាណូយនេះតែវាមកសម្លាក់ខ្មែរជន់ខ្មែរជន់ឈីខ្មែរធ្វើឲ្យជំពាក់បំណុលវាគ្មានថ្ងៃណាមួយចប់ទេតែដូច្នេះហើយខ្ញុំគិតថាបងប្អូនជួនជាតិយើងទាំងអស់គ្នាត្រូវយល់ថាបើសិនជានៅយើងនៅស្ងៀមអង្គុយតែយកតែភ្នែកមើលហើយទៅត្រជាស្ដាប់ហ្នឹងគឺអស់ហើយទឹកដីយើងបងប្អូនគឺអស់ហើយគឺអស់ជនបិទខ្មែរកម្ពុជាក្រោមជនភៀសខ្លួនខ្មែរកម្ពុជាក្រោមរត់មកលុកនៅស្រុកខ្មែរខ្មែររត់ទៅនៅភូមិផ្សេងណាព្រោះនៅមិនបានផងដោយសារអ្នកណាប្រវត្តិសាស្ត្រនោះវាមិនដែលមានមិនដែលមានខ្មែរទៅនៅភូមិខ្មែរគឺនៅមិនបានខ្មែរទៅនៅខេត្តខ្មែរគឺនៅមិនបានដោយសារតែខ្មែរយើងមិនដែលមានចរិតចឹងទេខ្មែរយើងអត់ដែលមានតបប្រខនេះគឺជាអាយ៉ងយួននេះហើយនឹងជាមួយអាយុនកុម្មុនីនេះវាបង្រៀនវាបង្កប់វាបញ្ចូលមនោគមវិជ្ជាធ្វើបាបខ្មែរយើងតបជំនាញអ្វីៗដែលយើងត្រូវគួរគិតថាទៅបីសក់ថ្ងៃក៏ដោយកូនខ្មែរយើងធ្វើអ្វីខ្លះកូនប្រុសធ្វើកម្មករកូនស្រីទៅធ្វើអ្វីជារឿងក្រៅអូខេទៅបំរើបៀស្រាឡងសេគ្រប់សក់បែបប្រឡាក់កូនយួនកូនចិនកូនបរទេសផ្សេងៗអ៊ីស្លាមថ្មីណារៀនកុំពុះរៀនចប់ពីសាលាមកចេញមកមានការងារធ្វើរដ្ឋមន្ត្រីធ្វើតែមេប៉ូលីសក្រសួងមហាផ្ទៃណាអាជ្ញាធរដែនដីណាគ្រប់សពទាំងអស់នេះហើយគឺជាអ្វីគឺជាចំណុចមួយគឺជាសោរបស់យួនដែលត្រូវតែចាក់ហើយនឹងខ្ទាស់ខ្មែរយើងឲ្យខ្មែរយើងនឹងគឺលោកបណ្ឌិតប្រៀបធៀបដូចជាអាសកម្មការមួយដែលគេកាច់ជើងឲ្យបាក់ចុះយើងបានតែស្រែកទេក៏ប៉ុន្តែយើងដាក់រួចជាងលោកក៏មិនរួចដែរចំណុចនឹងហើយបងប្អូនត្រូវយល់ថាចំណុចដែលយួនកំពុងធ្វើឲ្យយើងឃើញដល់ហើយយួនសម្លាប់យើងដោយសេដ្ឋកិច្ចយួនសម្លាប់យើងដោយបរិស្ថានណាអ្វីអ្វីសុខគ្រប់យួននៅលើទឹកនៅកន្លែងណាអរដ្ឋាភិបាលខ្មែរថាអូបងប្អូនយួនឡើងមកមកខ្ញុំឲ្យដីអស់លោកនឹង2ហិកតាក្នុងមួយគ្រួសារឲ្យលុយ 10,000 ដុល្លារទៀតតើរដ្ឋាភិបាលអាយ៉ងយួននេះមានជួលឃើញតើតើខ្មែរយើងនេះទាំងអស់គ្នានេះតែរស់នៅសក់ថ្ងៃគឺជាពីដូនជីដូនចតាមកនេះអរដ្ឋាភិបាលអាយ៉ងយួននេះមានប្រកាសឲ្យនឹងមានឲ្យលើកទីអបើមួយថាដី2ហិកតាខ្ញុំឲ្យណែ 10,000 ដុល្លារបើសិនជារដ្ឋាភិបាលអាយ៉ងយួនធ្វើចាំមកដល់ខ្មែរយើងខ្មែរយើងមិនវិធានដោយដល់ថ្នាក់ហ្នឹងទេមិនវិធានដល់ថ្នាក់ហ្នឹងមិនបន្តិចទេមានតែកញ្ចក់យកដីយកឃ្លីសម្បទានលក់ឲ្យបរទេសហ្នឹងមិនមិនចេញមកមិននិយាយមកបរទេសហ្នឹងគឺរបស់តែអាយ៉ងកុំនេះតាមបរទេសនឹងយកឈ្មោះកូរ៉េវាយកឈ្មោះចិនវាយកឈ្មោះប្រទេសផ្សេងៗយកមកនៅគ្របដណ្ដប់ទៅលើអាភិបិកលលួយទៀតថោកជាទីបំផុតនេះហើយគឺជាអាយ៉ងយួនវានៅកន្លែងគ្រប់ទិសទីទាំងអស់ធម្មតានិយាយពីរឿងច្បាប់អន្តរជាតិច្បាប់អន្តរជាតិនៅក្នុងប្រទេសមួយមានអត្តសុខមួយហើយនឹងជាមួយខនសលើតែប៉ុណ្្នឹងទេក៏ប៉ុន្តែច្បាប់សម្រាប់ប្រទេសកម្ពុជាវាខុសគេវាខុសពីលើពិភពលោកគ្រប់ខេត្តទាំងអស់ហើយរួចទៅមានសមាគមរបស់យួនគ្រប់ខេត្តទាំងអស់តាមកុំជាអ្វីគឺជាទំពាំងស្នងរស្មីគឺជាកន្លែងដាំដុះឲ្យយួននឹងមានសំណឹកឲ្យមានយួននឹងមានចម្រោកនៅឲ្យយួននឹងមានដែលការតាក់ទងហ្នឹងមិនបានរបស់យួនតែអាយ៉ងយួននឹងនិយាយថាម៉េចអាយ៉ងយួនមានហាម5មានខត់អាយ៉ងនឹងថាលោកកុំធ្វើយ៉ាងនេះចាស់នេះគឺជាប្រតិកម្មមួយដែលមិនត្រឹមទៅសម្រាប់ប្រជាជនខ្មែរទូទាំងប្រទេសតោះប៉ុន្តែអាយ៉ងយួននេះលេបតបាយឲ្យទីឆ្ងាញ់ហើយដេកធួមានឡានថ្មីមានផ្ទះវិឡាសេតាក់មានធំធំរយរាប់លានដុល្លារតាក់ព្រៃឈើលួចគ្រប់សពគឺលួចជាតិលួចមិនឈប់លួចមិនឈរលួចហើយគោះមិនឈប់មិនឈប់ទេដើម្បីអ្វីដើម្បីតាក់តាក់ទីគឺស្អីដូចជានិយាយចំតើហ៊ុនសែនហ្នឹងតថ្ងៃនេះទៀតអហនេះអង្គរៈរបស់ហ៊ុនសែនមានប្រមាណ1000នាក់បច្ចុប្បន្នអតីតយុទ្ធជនដែលការពីហ៊ុនសែនតាំងពីឆ្នាំ1978ដើម្បីវ័យជំនះមានថ្ងៃ7មករានេះដើរសុំទានតាមសារធ្វើស្រែចម្ការបាច់ដៃដាច់ជើងពីការតើកន្លែងណាបញ្ចុះរបស់អាយ៉ងយុនមានផ្ដោតឲ្យអតីតយុទ្ធជនលើទីប្រទេសកម្ពុជានឹងមានផ្ដោតឲ្យគ្រប់គ្រាន់ទេក៏ប៉ុន្តែអាយ៉ងយុនលោកតាក់លុយក្រុមតបមកតាក់លុយក្រុមតបមកអាយ៉ងយុនឡើងគឺធំបានគឺធំទាំងអស់
អង្គការពិតអាយ៉ងយូននឹងបានធ្វើធំដោយសារណែណាដោយសារខ្មែរក្រីក្រដល់តាមជួនបាក់ដែលលើកឲ្យអាយ៉ងយូននឹងអង្គុយលើកៅអីនេះតែអាយ៉ងយូននឹងវាមាននឹកឃើញក្រងកន្លែងដំណឹងទេដែលវាបានអង្គុយលើកៅអីនេះដោយសារណាវាមិនដែលមានពាក្យមួយសរសើរទៅអាយ៉ងយុទ្ធជនរបស់ខ្មែរទេវាទៅសរសើរថាអាយ៉ងនឹងតែជួយរំដោះវាអ្នកដែលគ្រប់គ្រងវាភាពនឹងហើយគឺភាពមួយដែលឆោតទៀតជាទីបំផុតមិនគួរសំធ្វើជារដ្ឋមន្ត្រីក្រសួងការពារជាតិទេមនុស្សតាមច្បាប់ណាបងប្អូនជួមជាតិដែរតោប៉ុន្តែខ្ញុំគូគិតថាពីព្រោះអីយួនណាវាដើរកលារេកទាំងអស់ហើយធ្វើបាក់ផ្នែកកម្ពុជាក្រោមហាក់ដូចនេះវាត្រូវទៅធ្វើខ្មែរកណ្ដាលយើងនឹងធ្វើដូចគ្នាចំណុចវាយកតែមួយមកមិនឲ្យខុសទេបាក់មានឲ្យខុសមិនតិចសោះចំណុចសម្រាប់ខ្មែរក្រោមយ៉ាងណាក៏ដោយក្រោមបដូរផ្លាស់មិនតិចដូចសម្រាប់ខ្មែរកណ្ដាលដូចគ្នាអញ្ចឹងសូមកុំឲ្យភ្លេចអសោះណាលោកគណៈបកប្រជាជនគឺជាអាយ៉ងយួនកុំឲ្យភ្លេចអសោះបាទសិនជាយើងជាឆ្កែមកគេយើងនៅមានកញ្ចក់វិញនៅមានចង្កូមស្រួយដល់ថ្ងៃអស់លោកអស់កញ្ចក់ចង្កូមរិចរឹងហើយគឺលោកឯងគឺត្រូវជាសឡការីរបស់អាចងយូនហើយតែបើសិនជាយើងទៅធ្វើសឡការីហ្នឹងវានៅមានប្រត់បើឈ្មោះជាឆ្កែប៉ុន្តែអាឆ្កែទៅយកទៅបំបែកទឹកចោលឲ្យឆ្លើងទៀមណាឲ្យត្រីចង្វាច្បាច់ស៊ីហ្នឹងវាអត់មានន័យទេគឺអត់មានន័យរ៉ាគឺក្បាលអាយ៉ងយូនសពខែនេះគឺខ្ញុំកញ្ចាស់របស់អាយ៉ងយូននេះគឺអាយ៉ងកុមារីនឹងទាំងអស់ម្នាក់ម្នាក់គួរតែដឹងខ្លួនហើយប៉ុន្តែភាកច្រើនគណៈបកប្រជាជនស្អីគេនេះគណៈបកដែលថោកទាបជាទីបំផុតសម្លាប់ជនជាតិឯងសម្លាប់ឈាមឯងនេះតើមាននឹងខ្លួនទេដឹងខ្លួនណែក៏ប៉ុន្តែធ្វើទៅវាមិនរួចធ្វើទៅយ៉ាងណាធ្វើទៅយ៉ាងណាបើសិនលោកគណៈបកប្រជាជនទាំងអស់គ្នានេះធ្វើបាននេះប៉ុន្តែមិនធ្វើធ្វើយ៉ាងម៉េចពីព្រោះអីតែឡូវយើងនិយាយទៅទៅច្បាប់លើឲ្យចេញអនុញ្ញាតមកយកប្រពន្ធពីរប្រពន្ធខ្មែរមួយប្រពន្ធយួនមួយយើងមើលទៅបាត់មន្ត្រីថាថ្ងៃអាយ៉ងយួនថាថ្ងៃនេះយកប្រពន្ធយួនទាំងអស់ទៅយកប្រពន្ធយួនគ្រប់ទៅគ្នាយកប្រពន្ធយួនហើយបើបានប្រពន្ធយួនហើយគេបោះហើយនឹងជាចំណែកគឺយួនវាត្រូវទាពីទាយ៉ាងម៉េចវាទានឹងច្រើនស្មាតុពីព្រោះស្ត្រីខ្មែរយើងមានភាពស្មោះត្រង់ណាស់ខ្លាញ់ប្តីណាមានអំបិលញ៉ាំអំបិលមានប្រហុកញ៉ាំប្រហុកមានទឹកត្រីញ៉ាំទឹកត្រីក៏ប៉ុន្តែបើសិនជាជាប់ដៃជាប់ជើងជាមួយទឹកត្រីយួនហើយវាទាតាំងពីគ្រប់ទៅខាងកម្ពុជាថាមានត្រូវពុះក៏វាយោដែរហើយខ្មែរយើងនឹងអស់គ្នាត្រូវតែដឹងហើយគ្រប់ចំនួនតែយថាទីពីរយើងមើលមកចំនួននឹងវាយ៉ាងម៉េចនេះខ្ញុំនឹងសុំសង្ខេបតែខ្លីៗទេថាដូចនេះសប្តាហ៍នេះម្នាក់ម្នាក់វាឆ្លក់ជាមួយតែត្រីយួនឯនោះថាសប្តាហ៍នេះស្អីយួនវាបំពល់ឲ្យខ្មែរយើងស្លាប់ទាំងអស់បើខាងកាអូខេវាធ្វើមិនឲ្យខ្មែរយើងសបាយឲ្យភ្លេចខ្លួនពេលយកខ្មែរសបាយពេលថ្ងៃខ្មែរដេកយួនធ្វើការហ៎យួនធ្វើការយ៉ាងម៉េចតាមដានសកម្មភាពអ្នកណាដែលវាប្រឆាំងជាមួយគណៈបកអាយ៉ងយួននោះវាអ្នកបោះសម្អាតឲ្យហេតុដូច្នេះហើយវាយកគណៈបកប្រជាជនពួកអលួយថោកទាបទីបំផុតវាយកមកយកការឲ្យពួកអាយុនឹងហាក់អាមួយណាអ្នកប្រចាំងអស់ក្រុមណាអ្នកតវ៉ាហ្នឹងហើយវារាយការណ៍មួយអាទិត្យ7ថ្ងៃបាយុគ24ម៉ោងហើយនេះបណ្ដាញរបស់យួនបណ្ដាញរបស់យួននេះគឺជាពិសិដ្ឋរបស់យួនខ្មែរហ្នឹងវាឆ្លោះគ្នាមិនឈប់មិនឈរទេពីព្រោះឯងប្រណាំងប្រជែងវាប្រៀបទៅតែដូចយើងកីឡាអញ្ចឹងដូច sports it's not the difference it's all the same same game and stupid same old game system from the communists.Communism ហើយដូច្នេះហើយបងប្អូនយើងត្រូវគិតថារឿងស្អីតែយើងត្រូវធ្វើតាមយួនតទៅទៀតយើងមិនអាចធ្វើតាមពួកអាបញ្ជាពួកអាកុម្មុយនីយួនតទៀតទេយើងសម្លឹងមើលទៅលើពិភពលោក dictatorship ធ្លាក់អស់ប្រមាណហើយ dictatorship ចុះតម្លៃអស់ប្រមាណហើយប៉ុន្តែមានតែខ្លះ dictatorship ណាត្រូវចងកក៏មាន dictatorship ណាត្រូវទៅអាសាសនាក៏មានតែដាក់ចុះហើយលោកភ្នែកមកខាងនេះលោកភ្នែកមកខាងនេះមុំភ័ក្រខ្លួនចុះហើយបងឲ្យគេនឹងទៅដល់ផ្ទះលោកនឹងគេអញ្ជើញលោកមកចូលជីឡានហំមើលឲ្យបញ្ជូនលោកនោះទៅស៊ូនោះលោកប្រមុំនឹងខ្លួនហើយយួនណាមិនយូរទេខ្ញុំនិយាយអញ្ចឹងមានណាខ្មែរកាប់គ្នាតើខ្មែរកាប់គ្នាតែណាអ្នកធ្វើឲ្យខ្មែរកាប់គ្នាតែណាដែលធ្វើឲ្យខ្មែរសម្បត្តិនេះយួននឹងរបោយួនវាបតារបោតាមិនឈប់មិនឈប់គេថាមិនឈប់បញ្ចោថាស្អីគេណាបងប្អូនវៀតណាមកម្ពុជាឡាវបកខ្មែរយើងដែរយកម៉ែតមួយទៅវាស់ព្រំដែនចូលទៅស្រុកយួនបានមកទឹកទេតែដៃយួនចូលចិត្តយកម៉ែតទៅវាស់ព្រំដែនចូលស្រុកខ្មែរនឹងរាប់គីឡូនេះហើយតែស្អីទៅអាយ៉ងយួននេះវាបង្ក្រាបតែបង្ក្រាបមិនតោផែនទីអើផែនទីនឹងត្រូវហើយអើផែនទីនឹងវាច្បាស់លាស់ហើយផែនទីនឹងវាពិតប្រកបហើយផែនទីនេះគឺជាផែនទី original មកពីសម័យបារាំងហើយ
ហើយចង់កៅចំនួនអាមេរិកកាំងដែលវាយនៅសង្គ្រាមស្រុកយួននៅខាងត្បូងនេះចុះអាមេរិកកាំងទាវាស់ដីខ្មែរកម្ពុជាក្រោមអាមេរិកកាំងទាវាស់ដីឬយួនខាងត្បូងឯងចុះអាមេរិកកាំងវាយលើពិភពលោកអាមេរិកកាំងទៅវាយនៅអ៊ីរ៉ាក់តើអាមេរិកកាំងនោះមានវាស់ផែនទីយកដីអ៊ីរ៉ាក់ទេអាមេរិកកាំងនោះវាយទៅជប៉ុនតើអាមេរិកកាំងនោះវាស់ផែនទីយករបស់ជប៉ុននេះអាមេរិកកាំងទៅវាយនតកូរ៉េសាវរ៉េតើអាមេរិកកាំងទៅវាស់ដីទេអាមេរិកកាំងនោះវាយអាហ្វហ្គានីស្ថានអ៊ីរ៉ាក់សូម៉ូលីហេតីបូស្នីកូសូវូអាមេរិកកាំងមានទៅវាស់ដីឯងអាមេរិកមានបញ្ជូនអន្តោប្រវេសន៍ខុសច្បាប់ចូលទៅទេអាមេរិកអត់មានធ្វើអញ្ចឹងទេចិត្តចោះហេតុអីបានយួនមកធ្វើអញ្ចឹងយើងឃើញច្បាស់ហើយតើវិហានមានមុខមាត់ថាវាជួយខ្មែរទៀតជួយខ្មែររបៀបឯងអានេះជួយប្លន់និយាយចំដល់បងប្អូនជួនរួមជាតិជាទីមេត្រីការបកស្រាយរបស់លោករដ្ឋលើនៅថ្ងៃនេះសូមស្លេះត្រឹមតែប៉ុណ្ណេះហើយបងប្អូនជួនរួមជាតិនឹងបានស្ដាប់ការបកស្រាយជាភាគបន្តនៅវេលាក្រោយទៀតខ្ញុំបាទដានខេមរៈសូមអរគុណលោករ៉ាលិនដែលបានបកស្រាយយ៉ាងពិតស្ដាអំពីគ្រោះមហន្តរាយនៃប្រទេសកម្ពុជានិងសូមជម្រាបលាជួបគ្នានៅលើក្រោយទៀតសូមជម្រាបលាលោកដានខេមរៈបាទ